ចោលទៀតហ៊ានលោតធាក់ចោលទៀត ខ្លាចអីខ្ញុំ អូខ្លាចអីនោះខ្លាចហានបាទ អត់ទេដោយសារតែខ្ញុំដាក់នៅក្នុងក្លុកម៉ូតូ អូដាក់ក្នុងឃ្លុំម៉ូតូនោះ ហ្នឹងហើយ អូដល់ពេលវាលូកដៃយកក៏បងលោតធាក់បណ្ដោយ ខ្ញុំជិះតាមទៅដល់ពេលគៀកវាដែរខ្ញុំក៏បលែងជើងទៅទៅ សាហាវលោតធាក់ចោលទៀតមានជនសង្ស័យម្នាក់បានធ្វើសកម្មភាពលូកយកទូរស័ព្ទដៃពីជនរងគ្រោះដែលជិះម៉ូតូស្របទីគ្នាបាទនៅស្ទឹងមានជ័យទី1នេះដោយនារីក្លាហានខាងលើគាត់បានជិះតាមជនសង្ស័យដែលបានលួចទូរស័ព្ទគាត់ពីកប៉ៅម៉ូតូហ្នឹងក៏បានជិះតាមទាន់ក៏ធាក់មកដល់ឲ្យជនសង្ស័យហ្នឹងដួលរួចក៏ភ័យពេកត្រូវបានរត់ចោលម៉ូតូឥឡូវនេះសល់តែម៉ូតូទេបាទចោលឆក់ទូរស័ព្ទមិនបានទូរស័ព្ទហើយម៉ូតូក៏ខាតទៀតឥឡូវនេះអាលាយ និយាយទៅជនរងគ្រោះហ្នឹងគាត់មកដល់ចំណុចហ្នឹងទៅគាត់ដេញពីនោះមកហើយ បាទ ឆក់ បាទ ឆក់ពីមុខមកហើយ បាទបាទ អញ្ចឹងដល់ពេលឆក់បានហើយចោលហ្នឹងក៏វាជីដល់ចំណុចហ្នឹង បាទ ក៏វាជីដល់ចំណុចហ្នឹងជនរងគ្រោះហ្នឹងក៏គាត់តាមតន់ បាទ ដល់ពេលតាមតន់ទៅក៏គាត់ធាក់អញ្ចឹងណាធាក់ចោលអញ្ចឹងណាហ្នឹងហើយ ស្រីហ្នឹងក៏លោតធាក់ហ៎ សរសើរគាត់ត្រង់ថាគាត់មនុស្សស្រីគាត់គាត់ទៅរៀថាស្មារតីគាត់នឹងអញ្ចឹងណា បាទ គាត់តាមតន់ហើយគាត់ធាក់ចោលហ្នឹងវិញអញ្ចឹងណា អូបាទបាទបាទ ហើយចោលហ្នឹង ក្លាហានហ្មងណា បាទបាទ បាទប្រិមិត្តនេះគឺជាម៉ូតូជនសង្ស័យដែលបានធ្វើសកម្មភាពឆក់ទូរស័ព្ទដៃពីបងស្រីមិនបានសម្រេចទេបាទប៉ុន្តែរត់ចោលម៉ូតូទៀតនេះគឺជាម៉ូតូរបស់ជនសង្ស័យបាទជាប្រភេទម៉ូតូ Beat ពណ៌ខ្មៅមួយគ្រឿងពាក់ស្លាកលេខភ្នំពេញ 1LQ 14 81គ្រប់នឹងជំរាបសួរប្រិយមិត្តទូទាំងសកម្មជនទីគោរពនៅគណៈវេលាម៉ោងប្រមាណជាង9យប់ថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2025ច្បាប់សភានឹងក្រុមការងារកំពុងធ្វើសេចក្តីការដែលស្ថិតនៅក្នុងមូលដ្ឋានសង្កាត់ស្ទឹងមានជ័យទី1ខណ្ឌមានជ័យរាជធានីភ្នំពេញដោយមុននេះបន្តិចទទួលបានព័ត៌មានមួយដែលមានករណីមានជនសង្ស័យម្នាក់បានធ្វើសកម្មភាពលូកយកទូរស័ព្ទដៃពីជនរងគ្រោះដែលជិះម៉ូតូស្របទីគ្នាបាទនៅស្ទឹងមានជ័យទី1នេះបាទដោយនារីក្លាហានខាងលើគាត់បានជិះតាមជនសង្ស័យដែលបានលួចទូរស័ព្ទគាត់ពីកប៉ៅម៉ូតូហ្នឹងក៏បានជិះតាមទាន់ក៏ធាក់បណ្ដាលឲ្យជនសង្ស័យហ្នឹងដួលរួចក៏ភ័យពេកត្រូវបានរត់ចោលម៉ូតូឥឡូវនេះសល់តែម៉ូតូទេបាទចោលឆក់ទូរស័ព្ទមិនបានទូរស័ព្ទហើយម៉ូតូក៏ខាតទៀតឥឡូវនេះអាលាយបាទទូរស័ព្ទក៏មិនបានអាម៉ូតូខ្លួនឯងក៏មិនបានបាទប្រិមិត្តបាទម៉ូតូជនសង្ស័យគឺជាប្រភេទម៉ូតូម៉ាកប៊ីតដែលគាត់បានលូកយកទូរស័ព្ទដៃពីកប៉ៅម៉ូតូរបស់ជនរងគ្រោះបាទហើយជនរងគ្រោះគឺជាបងស្រីបាទគាត់ពិតជាក្លាហានមែនទែនដោយបានជិះតាមជនសង្ស័យតាមទាន់ហើយធាក់ម៉ូតូដួលហើយស្រែកឲ្យគេជួយក៏ជនសង្ស័យភ័យពេកក៏រត់ចោលម៉ូតូបាត់សមោបាត់តែមកហ៊ានលោតធាក់ចោលទៀត ខ្លាចអីខ្ញុំ អូខ្លាចអីនោះខ្លាចហានបាទ អត់ទេដោយសារតែខ្ញុំដាក់នៅក្នុងក្លុកម៉ូតូ អូដាក់ក្នុងឃ្លុំម៉ូតូនោះ ហ្នឹងហើយ អូដល់ពេលវាលូកដៃយកក៏បងលោតធាក់បណ្ដោយ ខ្ញុំជិះតាមទៅដល់ពេលគៀកវាដែរខ្ញុំក៏បលែងជើងទៅទៅ សាហាវលោតធាក់ចោលទៀត និយាយទៅជនរងគ្រោះហ្នឹងគាត់មកដល់ចំណុចហ្នឹងទៅគាត់ដេញពីនោះមកហើយ បាទ ឆក់ បាទ ឆក់ពីមុខមកហើយ បាទបាទ អញ្ចឹងដល់ពេលឆក់បានហើយចោលហ្នឹងក៏វាជីដល់ចំណុចហ្នឹង បាទ ក៏វាជីដល់ចំណុចហ្នឹងជនរងគ្រោះហ្នឹងក៏គាត់តាមតន់ បាទ ដល់ពេលតាមតន់ទៅក៏គាត់ធាក់អញ្ចឹងណាធាក់ចោលអញ្ចឹងណាហ្នឹងហើយ ស្រីហ្នឹងក៏លោតធាក់ហ៎ សរសើរគាត់ត្រង់ថាគាត់មនុស្សស្រីគាត់គាត់គាត់ទៅរៀថាស្មារតីគាត់នឹងអញ្ចឹងណា បាទ គាត់តាមតន់ហើយគាត់ធាក់ចោលហ្នឹងវិញអញ្ចឹងណា អូបាទបាទបាទ ហើយចោលហ្នឹង ក្លាហានហ្មងណា បាទបាទចោលហ្នឹងក៏ដួលទៅហើយក៏ ដួលអានោះរត់បណ្ដោយ អានោះវាកញ្ឆក់ម៉ូតូរយកម៉ូតូរត់ប៉ុន្តែបានបងប្អូនគាត់តាមក្រោយគាត់ហក់វាយអញ្ចឹងទៅ ពេលអាពេលពេលវារត់ហ្នឹងវារត់ទៅណាវិញមកពេលវារត់ចោលម៉ូតូ វារត់ទៅខាងកាល់តិចហ៎ អូបាទបាទបាទអរគុណច្រើនណាស់បងប្រុស បាទបាទបាទអរគុណ នារីក្លាហានខាងលើគឺពិតជាហ៊ានមែនដោយចោលឆក់ទូរស័ព្ទទាំងមូលអត់ភ័យអត់អីទេសំខាន់ជីតាមឲ្យទាន់ចោលពេលមកដល់ចំណុចកាត់ហេតុដែលចោលអត់ភ្លេចខ្លួនបាទត្រូវបានជនរងគ្រោះមកតាមទាន់ក៏លោតធាក់បាទចោលដួលឥឡូវរត់ចោលម៉ូតូបាទទូរស័ព្ទក៏មិនបានម៉ូតូក៏មិនបានឥឡូវអាលាយបាទឥឡូវកម្លាំងសមត្ថកិច្ចប៉ុស្តិ៍មូលដ្ឋានស្ទឹងមានជ័យទី1ក៏បានចុះមកដល់ចំណុចទីតាំងកន្លែងកាត់ហេតុហើយបាទនឹងនាំជនរងគ្រោះទៅដាក់ពាក្យប្តឹងនឹងនាំពួកគាត់បាទនឹងទៅដាក់ពាក្យប្តឹងដើម្បីស្វែងរកមុខជនសង្ស័យដែលបានធ្វើសកម្មភាពឆក់ទូរស័ព្ទដៃគាត់បាទឆក់បានសម្រេចហើយឥឡូវខាតម៉ូតូមួយគ្រឿងទៀតម៉ូតូប៊ីតបាទយកម៉ូតូដូរទូរស័ព្ទឥឡូវអាទូរស័ព្ទក៏មិនបានអាម៉ូតូក៏មិនបានបាទប្រិមិត្តនេះគឺជាម៉ូតូជនសង្ស័យដែលបានធ្វើសកម្មភាពឆក់ទូរស័ព្ទដៃពីបងស្រីមិនបានសម្រេចទេបាទប៉ុន្តែរត់ចោលម៉ូតូទៀតនេះគឺជាម៉ូតូរបស់ជនសង្ស័យបាទជាប្រភេទម៉ូតូប៊ីតពណ៌ខ្មៅមួយគ្រឿងពាក់ស្លាកលេខភ្នំពេញ 1LQ 14 81បាទហើយនេះគឺជាម៉ូតូជនរងគ្រោះគឺជាម៉ូតូជនរងគ្រោះបាទបងស្រីជាប្រភេទម៉ូតូคลิกបាទដែលរងការខូចខាតដោយពេលដួលដល់ពេលជនសង្ស័យធ្វើសកម្មភាពឆក់ហ្នឹងគឺដួលបណ្ដាលឲ្យរងការខូចខាតបាទខ្ទេចមួយកណ្ដាត់មុខតែម្ដងបាទហើយនេះគឺជាជនរងគ្រោះបាទបងស្រីគាត់ភ័យឡើងស្លន់ស្លោហើយបែកមុខបែកមាត់អស់ហើយមកប្រិមិត្តហើយភ្លាមៗក៏ឃើញកម្លាំងសមត្ថកិច្ចអន្តរាគមន៍ក៏បានចុះមកដល់ចំណុចទីតាំងកន្លែងកើតហេតុផងដែរ បាទដើម្បីធ្វើការអន្តរាគមន៍ភ្លាមភ្លាមៗដើម្បីជួយជនរងគ្រោះនិងនាំជនរងគ្រោះទៅដាក់ពាក្យបណ្ដឹងដើម្បីស្វែងរកមុខជនសង្ស័យដែលបានធ្វើសកម្មភាពឆក់ទូរស័ព្ទដៃរបស់គាត់ហើយហេតុការណ៍ខាងលើនេះគឺឆក់ទូរស័ព្ទដៃអត់បានសម្រេចទេបាទប្រិមិត្តឆក់អត់បានសម្រេចហើយខាតម៉ូតូអស់មួយគ្រឿងទៀតបាទយកម៉ូតូប៊ីតមកដូរទូរស័ព្ទ ឥឡូវអាអាទូរស័ព្ទក៏មិនបានអាម៉ូតូខ្លួនឯងក៏មិនបានឥឡូវរត់ចោលម៉ូតូទៀតបាទប្រិមិត្តបាទឥឡូវសមាជិកនាំអឺជនរងគ្រោះបាទនឹងយកម៉ូតូជនសង្ស័យអឺទៅប៉ុស្តិ៍ស្ទឹងមានជ័យទី1ដើម្បីធ្វើការដាក់ពាក្យបណ្ដឹងផងដែរភ្លាមភ្លាមក៏ឃើញវត្តមាននៃកម្លាំងសមាជិកប៉ុស្តិ៍មូលដ្ឋានស្ទឹងមានជ័យទី1ក៏បានចុះមកដល់ចំណុចទីតាំងកន្លែងកថាជួយអន្តរាគមន៍ទៅដល់បងស្រីនឹងធ្វើការនាំបងស្រីទៅដាក់ពាក្យបណ្ដឹងនិងស្វែងរកមុខជនសង្ស័យដែលបានធ្វើសកម្មភាពឆក់ទូរស័ព្ទដៃរបស់គាត់ឥឡូវឆក់ទូរស័ព្ទដៃអត់បានសម្រេចទេប៉ុន្តែរត់ចោលម៉ូតូ បាទមកសល់ទុកម៉ូតូប៊ីតបាទរបស់ខ្លួនដែលបានឆក់គេហ្នឹងបាទប្រិមិត្តឥឡូវនេះរត់បាត់ហើយឥឡូវនេះសមត្ថកិច្ចកំពុងតែធ្វើការសាកសួរនិងនាំបងស្រីទៅដាក់ពាក្យបណ្ដឹងផងដែរអរគុណណាស់ប្រិមិត្តអឺរាល់ការចំណាយពេលដ៏មានតម្លៃនៅគណៈនេះខ្ញុំបាទសវណ្ណានិងក្រុមការងារកំពុងអឺធ្វើសកម្មភាពក៏សូមបញ្ចប់នៃការផ្សាយទំនេះរាល់ពីពេជ្រកំហុសឆ្គងតំណាង8សូមប្រិមិត្តនិងអតិថិជនសូមគុណសូមគោរពលា។